ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញអន្តរជាតិ AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនាព្រះមហាក្សត្រនិងសម្តេចម៉ែយាងដល់ខេត្តសៀមរាបដើម្បីកងជាអធិបតីនៃពិធីសម្ពោធខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំស្លាដំបងរាជធានីភ្នំពេញច្រានចោលការសុំលើកពេលសាវនាការរបស់លោកគឹមសុខក្រសួងការងារចង់ធ្វើវិសោធនកម្មច្បាប់
đâm bây chắp khuôn trẻ sáng bị bọt kênh bần lõm trạng chỗ bần. RFI ព្រះករុណាព្រះមហាក្សត្រព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីនិងសម្តេចម៉ែនៅព្រឹកថ្ងៃព្រហស្បតិ៍នេះបានយាងដល់ខេត្តសៀមរាបហើយដើម្បីគង់ជាអធិបតីនៃពិធីសម្ពោធខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំពិធីចាក់បញ្ចាំងភាពយន្តនេះនឹងត្រូវរៀបចំឡើងនៅលើវាលស្មៅនៃព្រះលានជលដំរីក្នុងបរិវេណអង្គរធំនៅថ្ងៃទី15នឹង16ខែកុម្ភៈខាងមុខនេះសូមជម្រាបជូនថាខ្សែភាពយន្តមុនដំបូង ខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំត្រូវបានផលិតឡើងដោយលោកស្រីអេនជេលីណាជូលីផ្អែកលើសៀវភៅរបស់លោកស្រីលឿងអឹងជាសៀវភៅសរសេររៀបរាប់ពីការចងចាំរបស់កុមារីតូចម្នាក់អំពីសង្គ្រាមនិងការប្រត់ប្រាសនៅក្នុងរបបខ្មែរក្រហមបន្ទាប់ពីចាក់បញ្ចាំងនៅខេត្តសៀមរាបក៏រឿងនេះនឹងត្រូវយកមកចាក់បញ្ចាំងនៅទីក្រុងភ្នំពេញផងដែរនៅថ្ងៃទី21ខែកុម្ភៈនិងនៅខេត្តបាត់ដំបងនៅថ្ងៃទី23ខែកុម្ភៈសប្តាហ៍ក្
ស្នើសុំទៅសាលាដំបងរាជធានីភ្នំពេញការពិគ្រោះមិញដើម្បីបញ្ជាពេលចូលឆ្លើយបំភ្លឺនៅក្នុងសំណុំរឿងប្តឹងដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលសាវនាកានេះក្រុងនឹងចាប់ដើមនៅថ្ងៃទី15ខែកុម្ភៈស្អែកខណៈបណ្តឹងទី1ចាប់ដើមដំណើរការលោកកឹមសុខបានរងបណ្តឹងថ្មីមួយទៀតពីដើមបណ្តឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនយើងស្ដាប់អេងគីមហុង ប្រតិកញ្ញារងនៃសាលាដំបងរាជធានីភ្នំពេញលោកសៀងសុកមិនបានបញ្ជាក់ពីមូលហេតុនៃការបដិសេធលើសំណើសុំលើកពេលសាវនាការរបស់លោកកឹមសុកនោះទេដោយគ្រាន់តែចាបន្ថែមលើលិខិតរបស់លោកកឹមសុកដែលមានស្រាប់ថាយើងសៀងសុកមិនអនុញ្ញាតលើការស្នើសុំនេះទេសម័យខ្លួនត្រូវតែចុះមកអាយកាតាមកាលកំណត់ ថ្លែងជាសាធារណៈនៅចំពោះមុខអ្នកកាសែតនៅព្រឹកថ្ងៃទី16កុម្ភៈនេះលោកកឹមសុខអ្នកវិភាគសង្គមនិងអ្នកនយោបាយអះអាងថាមូលហេតុនៃការស្នើសុំពន្យារពេលដោយសារតែលោករកមេធាវីការពីក្តីដែលមិនយកថ្លៃសេវាមិនទាន់បានលោកកឹមសុខបានបង្ហើបទៀតថាមានការសុំជួបចរចាដោយសម្ងាត់រវាងរូបលោកជាមួយនឹងកូនប្រុសច្បងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនលើបញ្ហានេះ ជាថ្មីទៀតលោកកឹមសុខបានបង្ហាញចំហមិនកិច្ចខ្លួនទៅក្រៅប្រទេសនិងនៅតតាំងនិងបណ្ដឹងរបស់គណៈបកប្រជាជនកម្ពុជាតាមផ្លូវតុលាការហើយលោកកឹមសុខមិនដដាច់ខាត់នៅចំហអត្ថាធិប្បាយរឿងសង្គមនិងនយោបាយទុំមានបណ្ដឹងរយទៀតត្រូវគេដាក់ទម្លាក់សង្កត់មកលើរូបលោកក៏ដោយសូមបញ្ជាក់ថាមេធាវីរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកកឹមសុខទាមទារសំណងជំងឺចិត្ត50ម៉ឺនដុល្លារទាក់ទងការធ្វើអត្ថាធិប្បា
bằng cốp ao sầm mặt cách trôi pin nứt trở prom đan tiếng pleco pleo tắc nâng pleo cá nâng ham quạt một cầm sóc chỉ chân sáng sái mình ao từ cày prate đại lái bàn thay bị lừa bàn nâng tiêm tia sầm nong chung người chất hà sầm mờ đà lạt đi lột nị do làm đại hùng sát bàn đằng lột cầm sóc muối cả này thay bàn thay tiền bị bắt cho rót thập bà bắt cho bán bàn bằng cát âm miên prapon muối đại miên cá sầm lập nụ hái rồi một khi tự co mình khơi đại tiêm tia sầm nong chung người chất đập liền riền លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនៅព្រឹកថ្ងៃប្រហោះនេះបានធ្វើដំណើរចេញទៅក្រៅប្រទេសហើយតាមច្រកប្រលានយន្តហោះអន្តរជាតិភ្នំពេញមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានប្រាប់វិទ្យុបរិញ្ញអន្តរជាតិកាលពីមុននេះបន្តិចថាការចាក់ចេញរបស់លោកកឹមសុខាទៅក្រៅប្រទេសក្នុងគោលដៅផ្ទាល់ខ្លួននិងពីនិត្យសុខភាពតែប៉ុណ្ណោះតកតងថាតើការស្ថិតនៅក្រៅប្រទេសរបស់លោកកឹមសុខាអាច
ថាមិនទាន់មានគម្រោងនៅឡើយសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកអេងឆៃអៀងដែលជាការរៀបចំជូនដោយញឹមសុផលលោកគ្រឹងអ្នកកសែតនិយាយខ្លះ
lấy cái cái này đẹp bài trên nhà na tận đây chỗ đồ chậm đồ gì chậm rong thì khó rứa khó vì mình cua đó mà vẫn nâng nè nhưng mà nâng tha cái trên trên tay anh chân đi ai đóng tâm thực khác luôn nhưng mình to đầm na để chua tất cả mà chua nâng nhẹ quan tro nơi ai nơi đây cái này chậm mới gặp luôn rồi nó cắt vì mình to phần miền này chứ mà trên phần cạn này cắt từ ថ្ងៃទីថ្ងៃអញ្ចឹងច្រើនហ្នឹងក៏ទៅថៃនេះហ្នឹងចំណុចមួយទៀតឯកឧត្តមមិនតបពីឯកឧត្តមសំរងស៊ីបានលាចុះពីប្រធានគណៈបកហ្នឹងឯកឧត្តមកឹមសុខាក្រុងហ្នឹងទៅសាកសួរសុខទុក្ខឯកឧត្តមសំរងស៊ីទេបាទខ្ញុំអត់ដឹងដែរមិនសិលមិញហ្នឹងឃើញឯកឧត្តមកឹមសុខាលោកជួបជាមួយនឹងឯកអរតទូតអាមេរិកមើលទៅមានការពិភាក្សាពីស្ថានភាពនយោបាយរបស់គណៈបកសង្គ្រោះជាតិបច្ចុប្បន្នទេបាទ នៅថ្ងៃប្រហោះនេះនាយកតកទូរគមនាគមន៍កម្ពុជាបានចេញលិខិតប្រាប់ដល់ក្រុមហ៊ុនផ្ដល់សេវាទូរស័ព្ទចល័តទាំងអស់ត្រូវបញ្ឈប់ជាបន្ទាន់នៅការផ្សាយពាណិជ្ជកម្មតាមគ្រប់រូបភាពអំពីការបដិសេធឬបន្ថែមទឹកប្រាក់ដែលមានលក្ខណៈភូតកុហកអតិថិជននិងឬលក់ក្រោមថ្លៃដើមលិខិតរបស់នាយកតកទូរគមនាគមន៍កម្ពុជាបែបនេះត្រូវបានធ្វើឡើងក្រោយពីមានការឃោសនាផ្សព្វផ្សាយពាណិជ្ជកម្មរបស់ប្រតិបត្តិការផ្ដល់សេវ
ដែលបានបញ្ជាក់ថាសម្ព័ន្ធទន្លេកម្ពុជានៃវេទិកានៃអង្គការមិនមែនរដ្ឋាភិបាលសេពីកម្ពុជាសម្ដែងការព្រួយបារម្ភពីគម្រោងសាងសង់ទំនប់វារីអគ្គិសនីប៉ាក់បេងលើទួមេនៃដងទន្លេមេគង្គនេះបើតាមសេចក្តីជូនដំណឹងដែលវិទ្យុបារាំងទើបតែបានទទួលនៅថ្ងៃប្រហ័សនេះសូមជម្រាបថាគម្រោងទំនប់វារីអគ្គិសនីប៉ាក់បេងគឺជាទំនប់ ទី3ហើយដែលកសាងក្នុងប្រទេសឡាវលើទួមេនៃដងទន្លេមេគង្គហើយបើតាមសម្ព័ន្ធទន្លេកម្ពុជាគម្រោងនេះមានឥទ្ធិពលអវិជ្ជមានលើតំបន់ទន្លេមេគង្គដែលមានប្រជាជនអាស្រ័យផលជាង60លាននាក់ដោយផ្ទាល់និងជាង300លាននាក់ទៀតដោយប្រយោលផ្អែកតាមស្មារតីព្រួយបារម្ភនេះសម្ព័ន្ធទន្លេកម្ពុជានឹងរៀបចំសន្និសីទសារព័ត៌មានមួយនៅថ្ងៃស្អែកដើម្បីបង្ហាញពីរបាយការណ៍ទស្សនៈរបស់សហគមន៍និងស្ថាប័នស្រាវជ្រាវអំពីអភិបាលកិច្ចទឹ
ការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅថ្ងៃម្សិលមិញនេះបានប្រកាសថាក្រសួងកំពុងតែពិចារណាទៅលើការធ្វើវិសោធនកម្មមាត្រាមួយចំនួននៃច្បាប់ការងារដោយកំណត់ប្រាក់ឈ្នួលកម្មករត្រូវបើកក្នុងរយៈពេល2សប្ដាហ៍ម្ដងដើម្បីជាប្រយោជន៍របស់កម្មករនិយោជិតនិងរក្សានូវអត្ថប្រយោជន៍ដល់ពួកគាត់ក្នុងករណីដែលថៅកែរត់ចោលដោយមិនទទួលខុសត្រូវប៉ុន្តែគម្រោងវិសោធនកម្មនេះមិនទទួលបានការស្វាគមន៍ពីសំណាក់សមាគមរោងចក្រកាត់ដេរនៅកម្ពុជាសហជីពកម្មករនោះទេប៉ុនសុភ័ណ្ឌជូនព័ត៌មានលោកកាំងម៉ូនីកាអ្នកនាំពាក្យនឹងជាអគ្គលេខាធិការរងរបស់សមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់បានលើកឡើងថាការធ្វើវិសោធនកម្មច្បាប់ការងារនេះធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់បរិយាកាសនៃការវិនិយោគនៅកម្ពុជាដែលអាចជាហេតុធ្វើឲ្យមានការថមថយការវិនិយោគក៏អាចថាបានហើយបញ្ហានេះមិនត្រឹមតែប៉ះពាល់ប៉ះពាល់ដល់វិស័យកាត់ដេរនិងដេរស្បែកជើងនោះទេតែវិស័យផ្សេងទៀតក៏មានបញ្ហាដែរលោកបន្តថាការបើកប្រាក់ឈ្នួល2ដងនៅក្នុងមួយខែនេះវាជាបន្ទុកធ្ងន់ធ្ងរសម្រាប់រោងចក្រដែលមានបុគ្គលិករាប់សិបម៉ឺននាក់ខណៈដែលរោងចក្រភាគច្រើននៅកម្ពុជាមិនមានប្រើប្រាស់ប្រព័ន្ធធនាគារដើម្បីធ្វើការបើកប្រាក់ខែនោះទេហើយនេះវាក៏ជាបន្ទុកធ្ងន់ធ្ងរមួយទៀតចំពោះការងាររដ្ឋបាលផងដែរនេះបើតាមលោកកាំងម៉ូនីកាបញ្ជាក់កាលពីថ្ងៃពុធម្សិលមិញលោករដ្ឋមន្ត្រីក្រសួងការងារអត់សំហេញបានមានប្រសាសន៍ថាបច្ចុប្បន្ននេះលោកសង្កេតឃើញមានបញ្ហាប្រឈមមួយគឺថាការរោងចក្រមួយចំនួនតែងតែរត់ចោលកម្មករដោយសំអាងលើហេតុផលដំណើរការអាជីវកម្មមិនជោគជ័យឬមិនអាចធានារ៉ាប់រងបាននឹងប្រាក់ឈ្នួលដែលមានការកើនឡើងដូច្នេះក្រសួងការងារនឹងធ្វើវិសោធនកម្មច្បាប់ដើម្បីធ្វើយ៉ាងណាឲ្យការទូទាត់អត្ថប្រយោជន៍និងអត្តភាពនិងអតីតភាពការងាររបស់កម្មករត្រូវបានទទួលមុនពេលដែលរោងចក្របទ្វាឬថាកែរត់ចោលដែលលោកប៉ៅស៊ីណាប្រធានសហព័ន្ធសហជីពចលនាកម្មករនិយាយថាជាការពិតអ្វីដែលក្រសួងការងារបានលើកឡើងខាងលើវាគឺជាផ្នែកមួយដែរនៃការជួយការពារទៅដល់កម្មករ
ក៏ប៉ុន្តែក៏មានកម្មកកភិជ្រានមិនពេញចិត្តចំពោះការបើកប្រាក់ខែ២ដងនៅក្នុងមួយខែនេះដែរមួយវិញទៀតលោកប៉ាស៊ីណាបញ្ជាក់ថាលោកមិនជំទាស់នៅអ្វីដែលជាគោលការណ៍របស់រដ្ឋនោះទេប៉ុន្តែលោកយល់ថាក្រសួងការងារគួរតែកោះហៅសហជីពទាំងអស់ដើម្បីមកប្រជុំផ្សព្វផ្សាយប្រាប់ពីគោលបំណងដែលក្រសួងចង់ធ្វើវិសោធនកម្មទៅលើមាត្រាណាមួយដើម្បីឲ្យសហជីពយកព័ត៌មានទៅប្រាប់ដល់សមាជិកនិងថ្នាក់ដឹកនាំសហជីពនៅ
ដែលត្រូវបានបើកប្រាក់ឈ្នួលរវាងពីថ្ងៃទី5ដល់ថ្ងៃទី16នៃខែបន្ទាប់ពោលគឺការបើកប្រាក់ខែខែចាស់ឆ្លងជុលខែថ្មីគឺខុសពីការបើកប្រាក់បៀវត្សរបស់មន្ត្រីរាជការដែលធ្វើឡើងរៀងរាល់ចុងខែ សត្វអណ្ដាកលួងមេមួយក្បាលទម្ងន់9គីឡូក្រាមនិងអាយុប្រមាណ11ឆ្នាំត្រូវបានអ្នកនេសាទប្រជាឃើញងាប់អណ្ដាកទឹកនៅដងព្រៃក្អោតស្រុកស្រែអំបិលខេត្តកោះកុងកាលពីពេលថ្មីៗនេះក្រុមមន្ត្រីអភិរក្សរបស់រដ្ឋបាលជលផលនិងអង្គការសមាគមអភិរក្សសត្វព្រៃWCS បានស៊ើបអង្កេតនិងពិនិត្យមូលហេតុនៃការងាប់សន្និដ្ឋានថាអណ្ដាកលួងមេមួយក្បាលនេះងាប់ដោយសារការប្រើឧបករណ៍ឆក់ត្រីដោយផ្អែកលើស្នាកស្លាមបន្សល់ទុកនៅ
ទីប្រឹក្សាគម្រោងអភិរក្សកោះកុងបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងចំពោះការបាត់បង់អណ្ដើកលួងមួយក្បាលនេះសោកស្ដាយព្រោះក្រុមអភិរក្សបានលែងវានៅឆ្នាំ2005និងកំពុងតាមដានពីបំលាស់ទីនិងការរស់នៅរបស់វាលោកបានអំពាវនាវឲ្យអាជ្ញាធរប្រជាជនមូលដ្ឋានពិសេសនៅនេសាទ ចូលរួមការពារសត្វអណ្ដើកលួងដែលជាប្រភេទសត្វល្មូនតំណាងកម្ពុជានិងដែលស្ថិតក្នុងហានិភ័យខ្ពស់ឈានដល់ការផុតពូជទៀតផង យើងផ្ដាំព័ត៌មានអន្តរជាតិអំពីឃាតកម្មលោកគីមជុងណាមបងប្រុសម្ដាយទីតីរបស់មេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុននៅថ្ងៃព្រហស្បតិ៍នេះប៉ូលីសម៉ាឡេស៊ីបានបញ្ជាក់អំពីការឃាត់ខ្លួនស្ត្រីម្នាក់ទៀតដែលអាចមានជាប់ពាក់ព័ន្ធនឹងការលបធ្វើឃាតលោកគីមជុងណានព័ត៌មានលម្អិតផ្សេងទៀតនៅមិនទាន់ត្រូវបានបង្ហើបឲ្យដឹងទេខណៈស្ត្រីទី1ដែលប៉ូលីសម៉ាឡេស៊ីចាប់ខ្លួនកាលពីថ្ងៃច័ន្ទនឹងត
ាវីដេអូសវត្ថភាពឃើញថាស្ត្រីពីរនាក់នោះបានឈរមួយរយៈជាមួយលោកគីមចុងណាននៅប្រលានយន្តហោះគូឡាឡាំពួរមុននឹងចាក់ចេញពីកន្លែងកើតហេតុតាមរយៈឡានតាក់ស៊ីចំណែកមន្ត្រីកូរ៉េខាងជើងក្នុងប្រទេសម៉ាឡេស៊ីបានជំទាស់នឹងការធ្វើកោសលវិច័យលើសាកសពរបស់លោកគីមចុងណានដែលត្រូវបានគេធ្វើឃាតកាលពីថ្ងៃច័ន្ទក្រុមមន្ត្រីកូរ៉េខាងជើងបានស្នើសុំនាំយកសាកសពលោកគីមចុងណានត្រឡប់ទៅកាន់កូរ៉េខាងជើងវិញក៏ប៉ុន្តែអាជ្ញាធរម៉ាឡេស៊ីបានបដិសេធក្រុមហេតុផលរងចាំការធ្វើកោសលវិច័យដើម្បីបញ្ជាក់ពីមូលហេតុនៃការស្លាប់ជាមុនសិនមកដល់ពេលនេះរដ្ឋាភិបាលម៉ាឡេស៊ីមិនទាន់សម្រេចចិត្តថាតើនឹងប្រគល់សាកសពលោកគីមចុងណានទៅឲ្យកូរ៉េខាងជើងវិញនៅពេលណានៅឡើយទេនៅប្រទេសថៃតាំងពីព្រឹកព្រលឹមថ្ងៃប្រហោះនេះប៉ូលីសថៃជាច្រើនអ្នកបានចាប់ផ្ដើមប្រតិបត្តិការឡោមព័ទ្ធវត្តអារាមធំជាងគេនៅប្រទេសថៃដើម្បីត្រៀមចូលឆែកឆេរនិងចាប់ខ្លួនសង្ឃឈ្មោះធម្មឆាយោព្រះសង្ឃធម្មឆាយោដែលត្រូវបានចោទថាមានជាប់ពាក់ព័ន្ធនឹងការបន្លំបច្ច័យរាប់រយលានអឺរ៉ូដែលពុទ្ធសាសនិកជនប្រគេនដល់វត្តសូមរំលឹកជូនថារឿងរ៉ាវកេងបន្លំប្រាក់ដោយព្រះសង្ឃធម្មឆាយោលេចឮតាំងពីពាក់កណ្ដាលឆ្នាំ2016មកម្លេះហើយប៉ូលីសថៃមានបំណងឃាត់ខ្លួនសង្ឃរូបនេះប៉ុន្តែប្រតិបត្តិការរបស់ប៉ូលីសត្រូវបានរារាំងដោយអ្នកគាំទ្រសង្ឃធម្មឆៃយោរាប់ពាន់អ្នកដែលនាំគ្នាមកអង្គុយតាំងសមាធិពីពេញវត្តឃាត់ផ្លូវមិនឲ្យប៉ូលីសចូលទៅកាន់វត្តបានលោកហ្វ្រង់ស្វ័រហឡង់ប្រធាននាយកប្រិយបារាំងសម្ដែងការព្រួយបារម្ភចំពោះការគំរាមវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតខណៈពេលដែលបារាំងកំពុងជាប់រវល់នៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធាននាយកប្រិយនៅខែមេសាខាងមុខនុយបេណាដាតជួនព័ត៌មានលោក François Hollande ប្រធានាធិបតីបារាំងនៅថ្ងៃពុធម្សិលមិញបានទាមទារឲ្យមានរបាយការណ៍ពេញលេញមួយពាក់ព័ន្ធនឹងការវាយប្រហារនៅតាមប្រព័ន្ធអ៊ីនធឺណិតនៃគណៈពេលដែលប្រទេសបារាំងកំពុងជាប់រវល់ដៃនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីនៅខែមេសាខាងមុខការវាយប្រហារតាមប្រព័ន្ធអ៊ីនធឺណិតដែលកន្លងមកត្រូវបានគេសង្ស័យទៅលើវិមានក្រំឡាំងថាបានលូកដៃនៅក្នុងការអុកឡុករំខានដល់ការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីខែវិច្ឆិកាកន្លងទៅ
ប៉ុន្តែការពីថ្ងៃអង្គារមុនទីក្រុងមូស្គូបានបដិសេធពេញថឹងថារុស្ស៊ីពុំបានធ្វើសកម្មភាពជាតិជ្រែកអ្វីសោះនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីបារាំងរបស់ចលនាកណ្ដាលនិយមឈ្មោះដាវទមុកដែលមានលោកអេម៉ានុយែលម៉ាក្រុងជាបេក្ខភាព ប៉ុន្តែអ្នកនាំពាក្យចលនាដាវទៅមុខរបស់លោកម៉ាក្រុងកាលពីថ្ងៃអង្គារមុនបានអះអាងតាមទូទួបារាំងថាមានការវាយប្រហារយ៉ាងសន្ធឹកសន្ធាប់តាមបណ្ដាញសង្គមនៅលើព័ត៌មានសង្កាត់នានារវាងសមាជិកទាំងអស់របស់ចលនាដាវទៅមុខចលនាដាវទៅមុខរបស់លោកម៉ាក្រុងថែមទាំងបានបរិហារទៀតថាការឃោសនារបស់ប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីនិន្នាការខាងវិមានក្រឹមឡើងគឺមានគោលដៅដើម្បីលើកស្ទួយដល់បេក្ខជនខាងគណបក្សស្ដាំនិយមបារាំង របស់លោកហ្វ្រង់សូហ្វីយ៉ុងនិងប៉ាស្ដាំនិយមជ្រុលរបស់លោកស្រីម៉ាគីនលឺពេននៅលើការចោទប្រកាន់នេះវាមានក្រឹមឡើងបានប្រតិកម្មយ៉ាងទន់រហ័សចិត្តថាជាការចោទប្រកាន់គ្មានទំនោរចំពោះការទាមទាររបស់ប្រធានាធិបតីបារាំងសូមឲ្យមានវិធានការជាលក្ខណៈក៏ដើម្បីបង្កើនកិច្ចការពារនិងការទប់ស្កាត់លើការវាយប្រហារនានាតាមប្រព័ន្ធអ៊ីនធឺណិតឲ្យបានប្រសិទ្ធភាពទន្ទឹមនឹងការទាមទារនេះវាមានប្រធានាធិបតីបារាំងក៏ពុំបានបញ្ជាក់ អ្វីបន្តិចបន្តួចដែរនៅលើប្រភេទឬក៏ប្រភពនៃការគម្រាមវាយប្រហារដ៏សំខាន់នោះរបាយការណ៍ស្ដីពីវិធានការជាក់លាក់ដើម្បីកិច្ចការពារនិងភាពប្រុងប្រយ័ត្នរួមទាំងនៅក្នុងវិស័យប្រព័ន្ធអ៊ីនធឺណិតនោះនឹងត្រូវប្រគល់ជូនដល់លោកប្រធានាធិបតីបារាំងនៅនាឱកាសប្រជុំរបស់រដ្ឋមន្ត្រីក្រសួងសន្តិសុខជាតិនៅលើក្រោយ លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំនៅថ្ងៃពុធម្សិលមិញនេះបានបដិសេធទាត់ចោលព័ត៌មានចុះផ្សាយរបស់កាសែតដែលថាក្រុមការងារឃោសនារបស់លោកធ្លាប់មានជាប់ពាក់ព័ន្ធនឹងរុស្ស៊ីនៅមុនពេលលោកបានក្លាយជាប្រធានាធិបតីលោកដូណាល់ត្រាំចេញមុខការពារក្រុមរបស់លោកបន្ទាប់ពីលោកមៃឃែលហ្វ្លីនទីប្រឹក្សាផ្នែកសន្តិសុខរបស់លោកបានលាលែងពីតំណែងនៅថ្ងៃច័ន្ទនៅក្រៅពេលដែលកាសែតជួបផ្សាយថាលោកបាននិយាយទូរស័ព្ទជាមួយអយ្
ថាការចុះប្រកាសក្រុមការងាររបស់លោកថាមានជាប់ទាក់ទងទៅនឹងរុស្ស៊ីនោះគឺជារឿងដែលមិនទំនងទាល់តែសោះសម្រាប់លោកដូណាល់ត្រាំការចុះផ្សាយព័ត៌មាននៅប្រមាណថ្ងៃចុងក្រោយនេះគ្រាន់តែជាការពន្យល់ដើម្បីបិទបាំងកំហុសទាំងឡាយរបស់បេតិជនចាញ់ឆ្នោតគឺលោកស្រីហេលីឃ្លីនតននៅក្នុងសារបណ្ដាញសង្គមTwitterលោកដូណាល់ត្រាំនៅព្រឹកថ្ងៃពុធម្សិលមិញបានសរសេរចោទសួរផងដែរពីការផ្ដល់ព័ត៌មានដល់ខុសច្បាប់របស់មន្ត្រី
ដែលបង្ហាញថាក្រុមការងាររបស់លោកដូណាល់ត្រាំហើយនិងអ្នកស្និទ្ធនឹងលោកមួយចំនួនធ្លាប់មានទំនាក់ទំនងជាមួយនឹងមន្ត្រីស៊ើបការណ៍សង្កាត់រុស្ស៊ីនៅប្រមាណខែមុនការបោះឆ្នោតប្រធានាធិបតីអាមេរិកាំង ដំណឹងបើកកាយស្ដីពីទំនាក់ទំនងជាមួយរុស្ស៊ីនេះកើតមាននៅតែមួយថ្ងៃក្រោយដែលលោកMichael Flynnបានប្រកាសលាលែងចេញពីតំណែងដោយសារតែរឿងអាស្រូវនយោបាយទូរស័ព្ទជាមួយនឹងឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅអាមេរិកលោកMichael Flynnត្រូវបង្ខំចិត្តចុះចេញពីតំណែងកាលពីថ្ងៃច័ន្ទនៅក្រៅការបើកកាយរឿងរ៉ាវនយោបាយទូរស័ព្ទរបស់លោកFlynn ជាមួយនឹងឯកអគ្គរដ្ឋទូតរុស្ស៊ីនៅអាមេរិកនោះក្រុមសាធារណរដ្ឋនៅសភាអា
ដែលបានបង្ហាញពីអសមត្ថភាពហើយនឹងបរាជ័យបន្តបន្ទាប់គ្នានៅក្នុងការធ្វើនយោបាយរបស់លោកដូណាល់ត្រាំ ដែលពេលនេះកំពុងតែរងការរិះគន់ខ្លាំងនៅឡើយនៅក្នុងរឿងចេញក្រិតប្រឆាំងអន្តរប្រទេសហាមិនអោយប្រជាជនមកពីប្រទេសអ៊ីស្លាមចំនួន 7 ធ្វើដំណើរចូលទៅក្នុងទឹកដីអាមេរិក
នៅប្រទេសឥណ្ឌាអនុវិញការពីថ្ងៃពុធម្សិលមិញនេះឥណ្ឌាបានជាប់ឈ្មោះក្នុងប្រវត្តិសាស្ត្រដោយបានបាញ់បង្ហោះប្រកបដោយជោគជ័យលើផ្កាយរណបចំនួន 104គ្រឿងក្នុងពេលតែមួយដែលជាចំនួនដ៏ច្រើនគ្រឿងមិនធ្លាប់មានកាលពីមុនជោគជ័យនេះនឹងធ្វើឲ្យឥណ្ឌាកាន់តែមានឈ្មោះបោះសម្លេងនៅក្នុងវិស័យអវកាសនិងជាពិសេសអាចប្រជែងដណ្ដើមទីផ្សារខាងស៊ីឈ្នួលបាញ់បង្ហោះផ្កាយរណបដែលជាទីផ្សារប្រកបដោយសក្តាន
ដែលបានបង្ហោះដាក់ឲ្យមើលជាសាធារណៈលើតាមគេហទំព័ររបស់ខ្លួនបានទាញការចាប់អារម្មណ៍ពីសំណាក់សាធារណជនសេចក្តីស្នើច្បាប់ដែលរួមមានជាង20មេត្រាកំពុងរងការរិះគន់ពីគណៈបកនយោបាយនិងអង្គការក្រៅរដ្ឋាភិបាលខ្លមើលការបោះឆ្នោតខណៈដែលគណៈបកកាន់អំណាចយល់ថាវិសាធារណកម្មតាមរយៈកិច្ចប្រជុំសភាវិសាមញ្ញនៅថ្ងៃច័ន្ទក្រោយគឺជារឿងចាំបាច់និងប្រញាប់សូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំសុផល បន្ទាប់ពីបានទាញយកមកអាននិងសិក្សារួចហើយនៅសេចក្តីស្នើច្បាប់ស្តីពីគណៈបកនយោបាយលោកបណ្ឌិតសាមអ៊ីនអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានយល់ឃើញថាខ្ញុំបានសង្កេតឃើញហើយនិងសិក្សាខ្លះៗដែរអំពីមាត្រាដែលបានកែប្រែនៅក្នុងច្បាប់ស្តីពីគណៈបកនយោបាយជារួមគណៈបកប្រជាធិបតេយ្យមូលដ្ឋានយើងសង្កេតឃើញថា គឺជាជំហានមួយដែលថយក្រោយសម្រាប់ការអនុវត្តអភិជាតិបតីនៅស្រុកខ្មែរដោយសារតែច្បាប់ថ្មីនឹងបានឱកាសឲ្យក្រសួងសាធារណការនឹងមានអំណាចច្រើនក្នុងការថាខាំងឬមួយប្រឈមទៅរំលាយគណៈនយោបាយមួយតែម្ដងលោកកុលបញ្ញានាយក ប្រតិបត្តិគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាខំប្រែលលើកឡើងពីខ្លឹមសារនៃមាត្រានានានៃសេចក្តីស្នើច្បាប់ថាមិនស្របតាមរដ្ឋធម្មនុញ្ញប្រជាច្បាប់ជាឯកបកពីគណៈកម្មាធិការនេះដែលយើងមើលនៅក្នុងដំណើរការនៃការស្នើច្បាប់នឹងក្តីតំណាងនៅក្នុងសេចក្តីស្នើច្បាប់នឹងក្តីគឺมันមិនគោរពទៅតាម គោលការណ៍រដ្ឋធម្មនុញ្ញទេគោលការណ៍រដ្ឋធម្មនុញ្ញអំពីវិជាតបតីស្រីសុបត្តិទាំងការរៀបចំទាំងខ្លឹមសារនៃស្តីស្នើច្បាប់នឹងដែលធ្វើឡើងដោយឯកបកនៃគណៈកម្មាធិការគឺមិនគោរពទៅតាមរដ្ឋធម្មនុញ្ញហើយការរៀបចំនឹងស្តីខ្លឹមសារនឹងស្តីគឺមានចេតនាការនយោបាយដើម្បីឬក៏បញ្ឈប់ឬក៏រំលាយគណៈបកផ្សេងផ្សេងមកប្រគល់ចែកការបោះឆ្នោតបើសិនជាមានការអនុវត្តច្បាប់បែបនេះហើយច្បាប់នេះ បានបន្តឲ្យអំណាចខ្លាំងណាស់ទៅស៊ូមហាផ្ទៃហើយដែលជាក្រសួងនៃរដ្ឋាភិបាលនៃគណៈបកកាន់អំណាចគេអាចយកទៅអនុវត្តច្បាប់នេះអាចកាត់នៅទំនាស់អបិយោជន៍នៃការប្រប្រាស់អំណាចនឹងខ្លាំងដោយយកទៅប្រឆាំងនឹងគណៈបកផ្សេងៗដែលមកគួចចែងជាមួយគណៈបកខ្លួនតែលោកសុកអេសានតំណាងរាស្ត្រនិងជាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបកស្រាយថា ច្បាប់ស្តីពីគណៈបកនយោបាយដែលគ្រោងធ្វើវិសោធនកម្មនេះនៅស្រាលជាងប្រទេសថៃនិងមិនប្រឆាំងរដ្ឋធម្មនុញ្ញទេ ច្បាប់យើងបើប្រៀបធៀបនឹងច្បាប់ថៃយើងមិនអាចទៅប្រៀបធៀបបណ្ដាប្រទេសនៅលើពិភពលោកណាផ្សេងទេយើងឃើញថាយើងធូរច្រើនណាស់ធូរជាងគេវាគណថាមេបាក់ធ្វើអីខុសទៅទួចគឺអាចនិយាយគណៈបកបានដែរតោះយើងលុះត្រាតែធ្វើអំពើកំហុសធ្ងន់ធ្ងររហូតដល់ដឹកនាំធ្វើកុបកម្មរហូតដល់ដឹកនាំធ្វើបដិវត្តន៍ពណ៌ การจะเห็นอภิคุ้มแต่ใดไอ้นั้นบางยิงเลี้ยงจะปะนั่งมันเลี้ยงทูทูเต้ให้อันนี้ประกอบจูสุดตอนตลาดกากระพูลแต่เมียนใจในขนมรัฐธรรมนูญเฮยมุ่งถึงไอ้ยังมือทอมนุนอย่างเพียบรวมฉบับนั่งเบอร์ยิงถือหายจากประจุนอกรมการทำนุนยึดปะได้สายฐานเอาไว้อภิคุ้มนุนก็ยังเหมือนการได้ยังยิงมือกรุบจุงโจยต้องออกมา លោកហូវ៉ាន់តំណាងរាស្ត្រនឹងជាប្រធានគណៈកម្មការមួយមកពីគណៈបកសង្គ្រោះជាតិបានធ្វើការតវ៉ាមានមេត្រាមួយចំនួនគួរតែត្រូវកែសម្រួលតែគណៈបកកណ្ដាលអំណាចមិនយល់ព្រម ខ្ញុំសូមឲ្យពន្យាពេលមេត្រា18ហ្នឹងក្នុងការរៀបចំប្រធានគណៈបក្សសាធារណជនក្នុងកិច្ចការដែលមានបញ្ហាដែលត្រូវរៀបចំហើយនឹងមេត្រាមួយទៀតមេត្រា31ដែលយើងត្រូវរៀបចំនិយត្តិភាពឲ្យគណៈបានដំណើរការធម្មតាឡើងវិញហើយយកទៅជូនមហាផ្ទៃមកអីបញ្ហានេះវាចេះក្នុងច្បាប់ដែលព្រៀងនេះគឺថា 90ថ្ងៃហើយខ្ញុំសូមមក180ថ្ងៃបើនិយាយ90ថ្ងៃគឺ3ខែហើយខ្ញុំសូមបញ្ជាក់ទៅ6ខែមួយខែហេតុម៉េចខ្ញុំសូមចឹងវា
อัศรวลเทอติหาคารุเมปะสมัยอันนั้นคือครุบจงโจรจะตั้งเป็นมูลฐานหลอดดอลกระปูลบันทึกจำกัดได้ต่อไปเป็นเรื่องตรงเทียบเฉินไอ้ดูชนะยังเข้มยลชาเป็นนักวิมันครุบกรอนแต่ความประชุมมันพร้อมทีสมยบนัง ลบซ้ำคนที่มีนิยุปฏิบัติคณะกรรมการอภิเษกหนึ่งยุติธรรมดำเนินการบัญชีนาดอยเสรีหนึ่งตรมเตรนกองบัญชีนิฟิกก็ยุติธรรมฉบับนี้มีนพอลปะพอลดอลคณะปะกลายรถท้าพิบาลได้เสมอในสมาชิกสภาผู้แทนราษฎรนั้นคณะทำเวลาผสมมาเลยคณะฝ่ายอยู่ฝ่ายชราเนี่ยเดินล้มนะในชายฉบับนั้นก็ช่วยไอ้คณะฝ่ายอยู่ฝ่ายนี้เงินการปลอมได้เป็นพวกแสงไอ เกี่ยวกับการเปลี่ยนองค์การโฆษณาองค์ใหญ่อาจตักตัวเชื่อมต่อการเรียนฝาไงอันนั้นให้ได้เกิดเงินการบารมีได้เป็นตัวในที่กิจกรรมนั่งตัวไอ้เงินการกิจกรรมที่คล้ายเชื่อกิจกรรมที่บุกโกลเหมือนที่บุกบอลเหมือนเชื่อกุญแจหรือว่าคณะฝาได้ให้มาฝากตัวคณะฝาที่คนก็โดนเนี่ยได้อภัยเพื่อเขาเพราะนั้นเด็กคณะฝาไงลูกส่งไอ้สารปัญญ์นึ่งสนาใจอ่อยได้เนื้อคลำซ่าฉบับนี้ เรียนเมียนตีมวยก็ประเทศคณะพระวัฒนาจะก็ประเทศนำมือเจ็บบุกโกลก็จะตัวเขาใจเจ็บบุกโกลประมาณนั้นโดยความนังตีนั้นก็นำมือจะมาจะมวยไอ้นำเขานำเขายันไปจะตัวรองมันดังตีไอ้นำเขานำเขาก็จะตัวโตเจ็บตอนนั้นเรียนเมียนตาโกลไอ้นอกคณะพระวิอาสีอันนั้นตีมวยตีปีวัฒนาจะก็ต้องเรียนคณะพระก็จะมันน้องมหาชนตามประจำจะบุกจะบอลในกระทรวงสังคมนั้นโจละทางประเทศแดง มาเช็คคณะปะตั้งมูลยิ่งไม่ใช่มาอย่างนั้นเรียนอนุวัตรฉบับนั้นเรียนทราบย้อมนั่งกรมปรุงมตอนในประเพณีมือจีบุกคนหรือมวยก็จีอังเกียบในเรียนในนิจบุกคนเรียนรูปวันบุกคนนั้นก็ใจใจจุดเนี่ยตัวอย่างนั้นลูกมันได้สามอินในแต่เมื่อเคยทาฉบับนี้เรียนจะรักเกียบสังกัดเลยคณะปะนโยบายประชัง ในปีกนักปั้นโยบายดังเพื่อวิสาหกรรมการเป็นดอกไม้ของนี้คือมันบังกอการบ้าอุปสรรคจานดอกกิจการแอนนโยบายดอกกวาดจังโจรมจุดไหนขนมใส่นโยบายในสกมานั้นคือก็เตรียมชมการบ้าจานในเรื่องการกำหนดสุดจานจึงมุ่งให้งานกิจการ ทอส่วนหัตถ์ใจโดยเจตนาการลำใบดักเก็บสังกัดเป็นเลขาคณะปัญญาบาลชิมเสกคณะปัญญาบาลมีการเจตนาปัญญาลูกคนปัญญาบรรทายปฏิบัติแบบนั้นคือมีปัญหาชาญหายก็อาจมีตัวเอาสถานการณ์จับคุกเจนจับวัชรนุสิตทำหมดนี้มันประโยชน์พอได้ประสิทธิ์ใจในการวัชรนั้นเราต้องเห็นการเห็นการชกประกอบดีประจำที่กับคณะปัญญาหรือกรณีคณะปัญญาที่ทำมีปัญหาหลังเราต้องเอาเกณฑ์มาจุดจุด การประชันให้ฉบับนี้เพียบก็ประชันเป็นนั่งฉันจะออกจีบรถไฟแต่ฉบับนั้นจะอ่านว่าให้ยิ้มจบการในเรื่องตรงนี้จะนับตั้งจึงเป็นนาเด็กนับตั้งนั่งกดจบเช้าเป็นอันนับเกี่ยวกับภาษาคุ้มกับภาษาไทยคือกำลังเรียนปฏิทินเปียกใจตรงนี้อันนี้ฉันจะออกจีบรถนั่งใจเกี่ยวกับภาษาตอนนั้นจะนั่งเรียนไปอันนี้ได้อันนี้คือเจ็บปัญหาในยิ้มปานหรือปานในเรื่องตรงนี้ฉันจะออกจีบรถคือฉบับนี้นั่นคือการมันจำใจดีลูกเฮาวัน ยังกวาดทาเอาไปนั่งปัญญาการประชุมวิสามัญนั่งเอาหรือก็ประชุมเรียนเรียนนั่งเอาหรือก็ไปเพี้ยซาฉบับนั่งเอาไปยูนติดเอาไปเว้นจะนั่งติดดำเนินไปครบจงโจยเอาไปตัดลมตะเลยพวกย้อมมันเลยท่าไงตับไปยังประชุมมาจันทร์ไรมาดองท่ามาได้โยต้ากับนักกรรมการจุ่มเนียนกับนักกรรมการตีผมมวยหนึ่งกับนักกรรมการตีบุญได้เข้าไปนัดนั่งนั่งไปเลื่อนไปเป็นนัดทำไงไงตับบุญไงตอนนั้นไงตับพรำมาประชุมไว้ยังทำท่า อันนั้นยังจองออยเป็นเพียเปย์หรือไงเราอย่างอาจจะเรียกจอมสักคาสลาอย่างอาจมวยกับนักปั้นเปียกบอลเซนเซนหรือก็มหาชนกับกลุ่มที่วันไอ้ตะลุมตะเลี้ยดำไปเอาฉบับนั้นไปคันตะละอ้อนั่นเงี้ยบอลมวยแต่ยังทำมือเท้าด้วยเจี๊ยบใครไปกับใครไปแต่ลูกส่งไอ้สารสมดังการมันโยนรอบหนึ่งการริคนปีละเบือนถวยฉบับสไลปีขณะปั้นนโยบายนี้ได้ลูกเลือกลางท้าฉบับนี้มีการขอคานการแปรมาเผยชนามหอย อันนั้นเจอกำนัตกับมอกระนาปะสังกูเจเต้มันต้องเธอไม่กันนะบอลสโนปอบอลยีรุ่งก็ตามกำนัตมอกระนาปะจุดเจ็ดจอดมอช้อนในการในปัญญาสมัยเธอนั่งตัวสมามันอาณาวัตเอาไปชนะหรือหายไอ้มันเอาใจมันเอาเธอต่อกระนาจำบุญเป็นมันแทนในใบบุญมาเอาใจบอลสโนอย่างนี้แต่แล้ววิอามิเตอร์ไอ้เขานั่งวิอามิเตอร์ไอ้ที่ก้มเอาใจ
ហើយអបគុំសូមឲ្យតែដឹកនាំធ្វើវត្តបដិវត្តពណ៌កុំឲ្យតែដឹកនាំបកកើតសូមអីទីអីផ្សេងផ្សេងដែលវាចូលក្នុងក្រុមការសម្បត្តិហ្នឹងអានឹងរត់មានត្រូវការរំលែកអក្ខណៈបកអីទេបាទលោកសំគុណធីមីស្នើឲ្យមានការចូលរួមមតិពីអ្នកពាក់ព័ន្ធរដ្ឋាភិបាលក្រុងពុទ្ធិសាសនាកម្មហ្នឹងគួរតែមានរៀបចំគួរជាមកជាមួយគណៈបកយុវវ័យអីផ្សេងអ្នករៀបចំនេះគឺផ្សេងគណៈបកយុវវ័យនឹងគឺដល់ជាជំរុញខ្លះហ្នឹងអានឹងសេះណាដ
ជាមកធ្វើការពិចារណាឡើងវិញណាឬរដ្ឋាភិបាលអាចប្រជុំពេញអង្គឆាប់ៗនឹងដើម្បីអនុម័តណាឬមានត្រាច្បាប់ដែលស្រួលសរមកខាងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានតបត ប្រឆាំងនៅរំកត់នៅប្រឆាំងយើងវាចូលរហូតដល់ថាវប្បធម៌ប្រឆាំងហើយធ្វើសិក្ខាសាលាប្រហែលលើទៀតក៏អត់បានកាយដែរគាត់លើកតែតដែលយើងនេះដូចជាច្បាប់ប្រឆាំងពើពុករលួយធ្វើជាដប់ឆ្នាំគាត់ថាមិនក្រណែយូរម៉េចហ្នឹងយើងមិនមានចេតនាមិនមានឆន្ទៈអីដើម្បីប្រឆាំងពើពុករលួយទុកអលនៅអាណាធិបតេយ្យពលរាស្ត្រការធ្វើឲ្យសេដ្ឋកិច្ចសុខទេស្រុតអីជីវភាពរស់នៅប្រជាជនយ៉ាងម៉េចហើយខ្វាញ់គាត់ថាឡានឹងឡ
ពីប៉ៃលិននិងមណ្ឌលគិរីដែលមានទាំងមួយគត់នៅកម្ពុជាកាហ្វេហ្វូណុនសញ្ញាមេដៃកាហ្វេធម្មជាតិសុតឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៅកម្ពុជាCUSសិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅCUS ម៉ាស៊ីនតកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទស្សនៈព្រឹត្តិការណ៍កម្ពុជាក្រៅពីសៀវភៅនិងឯកសារស្រាវជ្រាវនានាខ្សែភាពយន្តក៏ជាទម្រង់ពេញនិយមមួយប្រភេទដែរដែលត្រូវបានគេប្រើប្រាស់ដើម្បីនិយាយពីរបបខ្មែរក្រហមចុងសប្តាហ៍នេះបរិវត្តខ្មែរនិងបានទស្សនាកុនថ្មីមួយទៀតស្ដីពីរបបវាលពិឃាតនោះគឺខ្សែភាពយន្តរឿងមុនដំបូងខ្មែរក្រហមសម្ល
ស្ដីពីរបបវៀតពិឃាតដែលបានបិទបញ្ចប់ទៅជិត40ឆ្នាំមកហើយសូមអញ្ជើញស្ដាប់បទវិភាគរបស់នាងខ្ញុំអឹមរាជនា ក្រៅពីសៀវភៅនិងឯកសារស្រាវជ្រាវនានាក៏គឺជាទម្រង់ដ៏ពេញនិយមមួយប្រភេទទៀតដែលគេប្រើដើម្បីនិយាយពីរបបខ្មែរក្រហមជិត40ឆ្នាំបន្ទាប់ពីរបបនេះបិទបញ្ចប់ខ្សែភាពយន្តខ្មែរក្រហមដ៏ខ្មៅងងឹតនៅតែត្រូវបានគេផលិតឡើងជាបន្តបន្ទាប់ខ្លះថតដោយផលិតករបរទេសខ្លះទៀតថតដោយផលិតករខ្មែរខ្លះល្បីល្បាញទទួលបានពានរង្វាន់ច្រើនចំណែកខ្លះទៀតមិនសូវមានការគាំទ្របាននិយាយដល់ ក្នុងស្ដីពីរបបខ្មែរក្រហមរឿងដែលគេចាំបាននឹងទំនងជានឹកឃើញមុនគេគឺរឿងវាលពិឃាតដឹកនាំដោយលោករ៉ូឡាន់ជូហ្វីចាក់បញ្ចាំងនៅឆ្នាំ1984រឿងវាលពិឃាតស្ថិតនៅក្នុងចំណោមខ្សែភាពយន្តដំបូងដែលធ្វើឲ្យពិភពលោកស្គាល់ពីរបបខ្មែរក្រហមនិងចាប់ផ្ដើមនិយាយពីរបបនេះដំណាលពីបាត់ពិសោធន៍អ្នកកាសែតពីរនាក់ ហើយឆ្លងកាត់របបខ្មែរក្រហមរឿងវាលពិឃាតបានទទួលពានរង្វាន់អូស្ការក្នុងផ្នែកចំនួន3ផ្សេងគ្នានៅឆ្នាំ1985ក្នុងនោះក៏មានផងដែរផ្នែក Best Supporting Actor ដែលមានជនជាតិខ្មែរគឺលោកហាងង៉ោជាអ្នកទទួលពានរង្វាន់បន្ទាប់ពីទទួលពានរង្វាន់អូស្ការលោកវាជាបណ្ឌិតហាងង៉ោដែលសម្ដែងនៅក្នុងរឿងវាលពិឃាតនិងកុនរឿងវាលពិឃាតខ្លួនឯងបានដើរតួនាទីយ៉ាងសំខាន់ជាឧបករណ៍ផ្សព្វផ្សាយពីរបបខ្មែរក្រហមទៅកាន់ពិភពលោក មិនមែនមានតែផលិតករបរទេសទេដែលផលិតកុនស្ដីពីរបបខ្មែរក្រហមនៅកម្ពុជាផលិតករខ្មែរទាំងក្មេងទាំងចាស់ក៏បានផុសផលផលិតកុនស្ដីពីរបបវាលពិឃាតដ៏ខ្មៅងងឹតផងដែរឆ្លប់ឆ្លងកាត់របបខ្មែរក្រហមលោកប៉ាន់រិទ្ធីគឺជាសមិទ្ធករភាពយន្តខ្មែរម្នាក់ដែលផលិតកុនឯកសារផ្ដោតទៅលើផលវិបាកនៃរបបប្រល័យពូជសាសន៍ខ្មែរក្រហមកុនឯកសារដែលលោកប៉ាន់រិទ្ធីផលិតកន្លងមករៀបរាប់ពីរឿងរ៉ាវផ្សេងៗពាក់ព័ន្ធនឹ
rừng bộ phần á, sọc nịt cả muối, nị dây bị dư vật tay mà nẹ đà rông tì rôn nạc cắm, hai tập bàn xâm lập nơi bọn thị nị kia xóa mà phây muối. Rừng xóa mà phây muối mà xin bị khiết, rừng đốt cử lốt đóm nơi thà nở rũ. Rừng nị rực tế, nâng rừng chùm rùm sai thu chỉ đàm. Phịp dồn ai cả xa, rà bỏ lục bàn được thi, tài anh ta tự tuôn bàn ca chạp à rõm nâng bắt đo đâm lại dàng kháng, rà hốt bàn tự tuôn biên rừng vốn bì mà hào sạp chỉ tràn nơi tu tàng bì phục lục. Rừng sát trời bà chú chôn đòi lục thiệt xâm bát, rừng khliệt tư xem chngai đòi lục chai bò ra, ông bì chì vớt sát trời mà nẹ to su chlong cắt rộ bộp khmai cỏ hôm, rừng đồng nịch miếc đòi lục chú đề vi sẽ bị xa phí bình khmai, đã bắt bóng đòi xa rộ bộp khmai cỏ hôm, rừng áp bì cỏ hôm đòi chăn lì đá, sẽ bị cá rịp cá đòi bằng khóm khăn nông rộ bộp Campuchia bà chú tập bà tay, nâng rừng đông phí lô chong kraoi, đòi lục xây sụt thô cú lì cá, nây dây bì ạ ในระบบขมายกระห้องมกโดยชีวิตกลัวซาระบบปลดขมายแต่งในสัตว์สังตาจีเรืองรักและสมรรถกรเพียบยนขมายแต่งจ่าแต่งขมิ้งจีเรือหมกผลัดนำใบลมเลือกอัมพีระบบขมายกระห้องกลายปีนี้ในมีนกรระบายุเวะผลัดกอหนึ่งผลัดกอบริเตชจิจรามเซนเตียโดยจีเรืองกรมสมานบองเพลสขมายบัดบองนันไตรรักเรื่องชนามโซนมรณะเพียบดอสงบสงัดระบบกัมพูชีหนึ่งเรื่องเดอะเกจิดามมุนดมบงขมายกระห้องสำหรับปาระบบคือจีกซาพิบยนทั้งไม่สลางมวยเตี้ยดาตรบานพลัดดาวดาราฮอลลีวูดสัญชาติขมายลูกเสือแอนเจลินาจูลีดังใบอุตส่าห์ดาวระบบขมายกระห้องเรื่องราวในขนมซาพิบยนนี้ไปแต่งสร้างเกลือซูเพิร์สในปีกไซจิเวตเปิดระบบลูกเสือเลื่องเอิงดังมีอายุตรมแต่ปรามชนามปนเนาะในเปลขมายกระห้องโจลกรุบกรงกัมพูชีโดยสืบเผยได้ก้อนเรื่องมนต์ดำบงขมายกระห้องสำหรับปาระบกยมเรียบรอบปีกาจ้องจ้ำระบบกบมาเรย์ใบปรามชนามเนี้ยอัมพีสังเครียมหนึ่งกาปรับประนึกนองระบบประไลปุษะในกัมพูชีบรรทุกใบจีเปลเวลีกันลองพอดเตอร์จิตสายสับชนามหายกับเป็ดแมนปันตาติกริจรันเพียบยนนี้หนึ่งช่วยก่อรมเลิกมนุษย์สัญจรนะกอดโดจิกาจ้องจ้ำระบบประจุจนขมายในปีระบบเดือดปีเคียดไอเวิร์ตระลับมกวิ่งแต่ริจรันเพียบยนนี้หนึ่งดาตัวจิตจวงรมเลิกประจุจนขมายหนึ่งปีพบโลกอ่อยรุดเรียรกอ่อยบ้านยึดติดท่อสำหรับจนรงกรุ๊สโลตรองจุดปีเลียนเนี่ยได้เตรียมบานสำหรับเนื้อขนมระบบเวียลปิคีดประเทศเรื่องระบบไมโครโฮมคือจีเรื่องสร้างนิติกรรมดอสมกสมัยบำพอดปันใต้ดอรับนายึดติดท่อเนื้อแต่มันตอนมีนกาเปิดเนื้อปีกลายระบบนี้เดิมมันตอนอาจจะโรคเขินเกมันกู้เจ้าไหลกาโจเจก็ด้อยกาสาวชิลก็ด้อยหนึ่งส่งใบตะกาผลัดก่อนก็ด้อยปีโปรจงกร้อยแดงสืบเพิ่งหนึ่งสาผิดยุนสุดแต่ตะบานผลัดล้างดำใบสับซาอบรมหนึ่งบัญชีกรมเอาระบบดอสหายปริบใส่นี้กัดลางมาดองเตียแต่ปนโปรดมีเตียงนี้อ่านหรือสตับลังวิ่งนครเกียรติมโพระบอยืง www.khmer.rfi.fr เจสนาปริตกาปิภพลุกจับตังปีลูกโดนาทรัมจับชนาวจีโปรเทียในตะไบอเมริกตุ่มเนตุ่มนองอเมริกันบานช่องกัดเนื้อเพียบตันตั้งจีจราอันกลายเป็นปัญหาจำลองจำราดายมินทรัพย์แต่ตรงตัวหนึ่งวิสัยพินิจกรรมหนึ่งปัญหาจุ่มลู่สมบทเช่นขังตะบูลูกโดนาทรัมบานทัวร์เช่นกันแต่ชีกบาร์แทนติดจีมวยหนึ่งปัญหาไต้หวันมุ่งหนึ่งพลับโดจุ่มห่อหมกกอมเตรนยุบายเช่นมวยวิ่งกาปีประมาณไทยมุนีกาได้ลูกโดนาทรัมยกเช่นจีกูโปรเจกต์ดทุ่มแบบนี้คือจีปัญหาประชมดทุ่มมุ้ยสำหรับรถทบิบาลกรงเปกังก็ปันแท้กรงเปลจมุ้ยนี้มีแต่สนะจิจรันยูลคืนทาโลกโดนาทรัมอาจีออกกาละอมุ้ยตัววิ่งสำหรับฉันโครงการคลายเชียร์โมฮาอัมนายดักนอนปีพบลูกสมศักดิ์เซิงดีนะจับตั้งปีกราวสังเคริมลูกเลือกตีปีหมกตัวหนังเปลปัจจุบันอเมริกตั้งใจตรวจบันเกจตุกท่าเชียร์โมฮาอัมนายกุมปูนเลือกปีพบลูกหายกราวการดูรุ่มในสหภาพโซเวียตเนื้อกราวสังเคริมตัวจั๊กปีพบลูกตั้งมูตระดักนคือสหรัฐอเมริกาในการกาจับชนะรัฐบาลโดนัลด์ทรัมป์ในวิพิจิตรานยุลเคยท่าอารัชนาสมบูรณ์ในตำแหน่งตำแหน่งอันตรายจิตกงโปแตกดาวดาวจำนวนรบดอสำคัญมุ้ยแต่อันน้อมตระกาทะเลจอดต้นข้าวนี้อัติปุลลูกของเล็กเฮาตุลยาพิบอำนาจอันหนึ่งตรุบอิงตื้อตื้อขังกาบินเจกาเปิ
គេអាចធ្វើការកត់សម្គាល់ឃើញពីការធ្លាក់ចុះទុនខ្សោយនៃសហភាពអឺរ៉ុបក្រោយពីមានវិបត្តិសេដ្ឋកិច្ចពិភពលោកវិបត្តិប្រាក់បំណុលនៅក្នុងតំបន់ចាយលួយអឺរ៉ូវិបត្តិជនអន្តរប្រទេសការលេចដោះដាល់នៃចលនាជាតិនិយមបូករួមជាមួយនឹងការចាក់ចេញរបស់អង់គ្លេសដែលជាមហាអំណាចមួយហើយក៏កំពុងតែដើរនៅក្នុងគន្លងនយោបាយជាតិនិយមមួយផងដែរបន្ថែមពីលើនេះទៅទៀតហើយកាន់តែសំខាន់ទៅទៀតសហរដ្ឋអាមេរិកដែលជាមហាអំណាចពិភពលោ
ការចាប់ឆ្នោតរបស់លោកដូណាល់ត្រាំនិងវិភាគជាច្រើនបានមកគ្នាពីប្រដូចនយោបាយឯកោនយមរបស់លោកដូណាល់ត្រាំទឹកនឹងនយោបាយអាមេរិកមុនសង្គ្រាមលោកគឺនយោបាយដែលគិតតែពីរឿងក្នុងស្រុកខ្លួនឯងដល់មិនខ្វល់ពីបញ្ហាពិភពលោកមិនខ្វល់ពីប្រទេសណាផ្សេងបញ្ហាប្រទេសណាទុកឲ្យអ្នកនោះជាអ្នកដោះស្រាយខ្លួនឯងបើទោះបីជាបញ្ហាសិទ្ធិមនុស្សបញ្ហាប្រជាធិបតេយ្យការសម្លាប់រង្គាល ឬអំពើប្រឡាយពូជសាសនាក៏ដោយឲ្យតែមិនប៉ះពាល់ទៅដល់ផលប្រយោជន៍អាមេរិកគឺអាមេរិកមិនត្រូវខ្វល់អ្វីទាំងអស់នយោបាយឯកោនិយមត្រូវបានលោកដូណាល់ត្រាំបង្ហាញឲ្យឃើញនៅក្នុងសេចក្តីថ្លែងការណ៍ជាច្រើនចាប់តាំងពីក្នុងអំឡុងពេលយុទ្ធនាការកូសាំមកឆ្នោតរហូតដល់សន្ទរកថាថ្ងៃស្បាត់ចូលកាន់អំណាចនិងលើកក្រោយពេលឡើងកាន់អំណាចលោកដូណាល់ត្រាំបានរិះគន់សម្ព័ន្ធភាពអាមេរិកជប៉ុនបានបង្ហាញពីការមិនសម្រេ
hai rồi hốt bình lối bịa thả ảm rích. Cua tại tốc ai bởi thế đằng bình ní, phá lạt ở vật nuclear nằm bởi tốc ca bia khu nạc luôn ánh, hào chục bằng ảm rích. Đối nhận đã chân bộ bởi thế xâm phòng ảm mật nợ rộng, đại lục Donald Trump bán rì còn khăn khăn lưu xa phía bởi rộng, nâng bạc xâm phòng ưu tóng nâng chỉ bị xét. Bán bóng có ở miền cạp chế phá áo để bán lưu lang thả ảm rích. Ai nâng mình châu khu lưu ảnh ra cũng ca bia bởi thế xâm phòng ưu tóng, sớp từ tăng cái tạp vật cách, để miền tranh khu mê tra pram, nây sinh thị xảy nhà bằng cạp bạc xâm phòng ưu tóng này. Tiếng ổn này, ai nâng phụ áo bởi thế chứ xâm phòng ảm mất, có đôi chứ mà nạ bởi thế xinh tiết, bán xâm lần khu nhằm rích thả chế khu nằm bằng ngay, trực bắt bóng chừng nổi chất lưu ảm rích. Lên tục chất lưu phiếp trên đặc nổ mà mà rích, hắn được tìm đẹp phiếp trên đặc nổ này trời thọ cho hắn ngu, vì ai chỉ ở cả đỏ lò mũi ở chân chiên trường trôn mốc trùm nụa. Có bàn tay, bà tốt bây chỉ rằng này cả nói vì hắn đôi chỉ lương tích để ai dễ thả chân, ai nâng trùm nụa ẩm rích, chi mà hắn ẩm nại bị hú lúc mùi nụ. Tất mọc tôi là nâng tìm phát cho bọn ý, chân cứ chưa bởi tìm mà hắn ẩm nại đập bắn mùi tay của nó, hắn được không gọp khăn ẩm ra chiên, ẩm nại ra bỏ chân, có bắt đau xâm khăn tay từ lưu vị sáy mùi đáy, cứ vị sáy phần cho cầm. Đồng ý khai từ chìm hạ ảm này từ vụ lúc, nếu bằng hãng thiếp trên đặc nóm trong nước ảm lịch bán, chân trâu ca bằng can ca trần lái dàng kết ơn dân thực sinh thuốc, đảm bếch bằng rớt sản phẩm tăng khám phái càng tốt, nhưng chỉ phải xét, cứ khám phái còn tốt, đảm bếch ai thuốc ảnh ra cũng nửa cực tí cần lãnh nếu tụ tháng từ vụ lúc. Chỉ cả bởi ná, thả chân cứ chìa bởi tế xâm bổ lối, có bà tái xâm lúa để cháu cứ nửa tròn chẳng tết này dù bài. Chân phê tư bật tạm nhìn cầm nàng sẽ tất cách các bố truy rưu rõ chân nắm, nâng chìa bật tìm hạ ảm nàng sẽ tất cách bị phục lúc, và kết tự tâm bật tạp hòa khổ nông sọc sọc. Các bạn phải, bật tạp hòa khổ nông sọc rõ bạp vị trí chân, ní mùi ní mùi vánh cư nâng miên cầm rật tiếp nở lại. Để chân này, xung lưu sự thả tám mê đặc nòm chân, bất trị ác nâng bỏng vái thuần thiến để bàn tì cầm nàng sẽ tất cách nhí, tì khác bằng cán chìa vợ phiêu rõ bạp vị trí chân, nghĩa tư phần rớt sâm tạp hiếp khổ nông cạt phụ ăn ra cùng nơi cao bật tế vánh, bất mến rưu cơ giang nà. Hãy ní, khi nếu một tuần dịch đó sẽ thành lập nhiều bài, sẽ thành lập bộ chỉ tập tài, nâng sức mạnh không sốc, bộ rung cho mỗi nâng cổ cá mình chỉ được chỉ đại kết cả thế không bảo thế đổi thế để chân tăng theo và càng dạng trong chuyên tâm về đại mốc, hai đại vị bị bạc nâng ao chấn phu an ra cùng nơi cao bậc thế bàn, pro cốt bát bự sự thiệp. Lời bình này thì tiếc, mà tôi mới chỉ chấn, bất chỉ mình chăm tết nhiều bài, có cái mình trở về đại thạ mình mến miên tại chân mùi thế, đại chọn phu chi mà hạ âm nát bị phục lụng. Chân, bà có chi nâng trời bởi chung mốc, nâng ca phụ cốt bởi chế nhàng xuất xáo chung mùa nâng mặt đạp bởi chế trăm sinh thiết nghiên trị ác, ổ rủ xí, chế bốn, ẩn đế, rưu có y rong chế đàm. Thả gặp bất, bà kì mơ tư lưu dự thang này phía bà chế bốn, nếu như bài ảm đoạn chết, cơ bông tay vì vọt bị bị phục lúc đã mình bố tẻ mũi cư bố làm rách, tư chi bị phục lúc bởi hụt bố đại khổng lúc. Chân, ai chế bố mũi, không chung làm bố chế trăm sinh thiết. Bản thân bị cáo sát bị xử, luật này nghiêng, ác chốt tờ án, rút đã gặp sai lầm với công ty tiếng sông, robot bị xử bằng AFE, nước nông kỳ hạ tổng phố www.khmer.ofi.fo. Rút chi phí xa bằng www.khmer.rfi.fr. Tiếng sông xa phố đầm. Để
ទីតាំងសាស្ត្របរិមានរបស់យើងនៅថ្ងៃប្រហោះនេះគឺជាការទទួលខុសត្រូវរបស់អេងគីមហុងសូមអញ្ជើញស្ដាប់ដោយតទៅបណ្ដាកសែតធំធំបានចុះផ្សាយប្រធានរឿងផ្សេងផ្សេងគ្នាសម្រាប់ការចេញផ្សាយរបស់ខ្លួននៅព្រឹកថ្ងៃទី16កុម្ភៈនេះ ខេមរៈមូឌីដេលីឡើងចំណងជើងថាបណ្ដាម្ចាស់ជំនួយនៅស្ងៀមស្ងាត់ខណៈគណៈបកប្រជាជនកម្ពុជាត្រៀមអនុម័តច្បាប់ស្ដីពីគណៈបកនយោបាយកាសែតបន្តថារដ្ឋសភានិងបោះឆ្នោតនៅថ្ងៃច័ន្ទលើច្បាប់ដែលនឹងផ្ដល់អំណាចថ្មីមិនធ្លាប់មានដល់រដ្ឋាភិបាលនៅក្នុងការផ្អាកសកម្មភាពនិងរំលាយគណៈបកនយោបាយដែលជាគូប្រជែងរបស់ខ្លួនហើយស្ទើរតែគ្មានការសម្ដែងកង្វល់តតែសោះពីបណ្ដាប្រទេសប្រជាធិបតេយ្យដែលផ្ដល់ជ
ដែលបានបញ្ជាក់ថាអាចនឹងប្រើដើម្បីរំលឹកគណបក្សសង្គ្រោះជាតិក្រោមលេខជាច្រើន ទន្ទឹមនឹងនេះកាសែតកម្ពុជាថ្មីបានរំលឹកឡើងវិញថាការរៀបចំសំណើវិសោធនកម្មច្បាប់នេះបានធ្វើបន្ទាប់ពីមានការលើកឡើងរបស់សម្ដេចនាយកហ៊ុនសែននៅក្នុងកិច្ចប្រជុំវិសាមញ្ញកាលពីថ្ងៃទី31ខែមករាឆ្នាំ2017កម្ពុជាថ្មីបានសង្កត់ធ្ងន់ថាសម្ដេចនាយកហ៊ុនសែនបានស្នើឲ្យកំណត់លក្ខខណ្ឌតឹងរ៉ឹងជាងមុនសម្រាប់ច្បាប់ស្ដីពីគណៈបកនយោបាយដោយក្នុងនោះច្បាប់ថ្មីនេះ នឹងមិនអនុញ្ញាតឲ្យអ្នកមានទោសឬទណ្ឌដុតធ្វើជាប្រធានគណៈបកនយោបាយឡើយហើយបើធ្ងន់ធ្ងរជាងនេះទៀតនោះអាចឈានដល់ការរំលាយបកនិងហាមឃាត់ថ្នាក់ដឹកនាំបកមិនឲ្យធ្វើសកម្មភាពនយោបាយអំឡុងពេល5ឆ្នាំបន្ថែមទៀតតាមរយៈកាសែតខ្មែរថាតំណាងរាជគណៈបកសង្គ្រោះជាតិលោកហូវាន់ថាគណៈបកសង្គ្រោះជាតិនៅតែស្នើសុំពន្យល់ពេលចំពោះការស្នើធ្វើវិសោធនកម្មច្បាប់នេះនិងស្នើមានការបើកទូលាយឲ្យភាគីពាក់ព័ន្ធចូលរ
ក្រសួងការងារចង់ឲ្យកម្មករបើកប្រាក់ខែពីរសប្តាហ៍ម្ដង ជាវិញ្ញាណនិភ័យគណៈសហជីពខ្លះបានសាទរកសិបន្តថារដ្ឋមន្ត្រីក្រសួងការងារកាលពីម្សិលមិញបានផ្ដល់ដើមកំណត់ឲ្យធ្វើវិសាស្ត្រកម្មមិត្រាមួយចំនួននៃច្បាប់ស្ដីពីការងារតេតតឹងទៅនឹងអត្ថប្រយោជន៍របស់និយោជិតដោយជំរុញឲ្យនិយោជកបើកប្រាក់ខែជូនកម្មករៀងរាល់ពីរសប្តាហ៍ម្ដងនិងប្រាក់អត្ថប្រយោជន៍បើកជូនមួយឆ្នាំម្ដងដើម្បីកាត់បន្ថយហានិភ័យ តាមរយៈភ្នំពេញបដរាសហជីពខ្លះសាទរស្របពេលដែលមានករណីបរិងចៈឬថាកែខ្លះបានបោះបង់ចោលមុនទទួលខុសត្រូវលើនិយោជិតផ្ញើសម្ដីតាមរយៈកាសែតខ្មែរថាលោកស្រីយ៉ាងសុផុនប្រធានសម្ព័ន្ធសហជីពកម្ពុជាហាក់មិនមានការស្វាគមន៍ចំពោះការគម្រោងនៃការរៀបចំធ្វើវិសាស្ត្រកម្មមិត្រាមួយចំនួននៃច្បាប់ការងារតែលោកស្រីស្នើឲ្យពង្រឹងឲ្យបានតឹងរ៉ឹងទៅលើច្បាប់ដែលមានស្រាប់តែម្ដងទៅ តែតាមរយៈកាសែតស្មីកម្ពុជាលោកអ៊ុតសំហេងរដ្ឋមន្ត្រីក្រសួងការងារថាគម្រោងនេះដោយសារតែកន្លងមកកម្មករនិយោជិតបានជួបប្រទះនៅបញ្ហាការបើកប្រាក់ខែពិសេសនិយោជកមួយចំនួនបានបាត់ទ្វារដែលមិនបានបើកប្រាក់ឈ្នួលជូនដល់កម្មករហេតុនេះលោកចង់កែប្រែនៅរបៀបបើកប្រាក់ខែជូនកម្មករដោយឡែកសម្រាប់ថ្ងៃនេះទាំងកាសែតកម្ពុជាថ្មីនិងរដ្ឋស្មីកម្ពុជា សមោទដល់ប្រធានរឿងដល់គួរឲ្យចាប់អារម្មណ៍កម្ពុជាថ្មីបានដើរតួជំនួយរដ្ឋាភិបាលថាអ្នកខ្លះទាល់តែតែដៀមួបង្កាច់បកកណ្ណាច់ឬរដ្ឋាភិបាលទើបគេចាត់ទុកថាជាអ្នកវិភាគឯករាជ្យដែលឡែកកម្ពុជាថ្មីវិញបានឲ្យដឹងថាលោកអង្គមីលដីអតីតប្រធានសាលាដំបងរាជធានីភ្នំពេញនិងត្រូវដោះលែងឲ្យមានសេរីភាពនៅថ្ងៃទី16កុម្ភៈនេះក្រោយអនុវត្តទោសត្រឹម6ខែ លោកអង្គមីរដីត្រូវបានសាលាដំបងខេត្តកណ្ដាលផ្ដន់ទោសដាក់ពន្ធនាគារត្រឹមពីរឆ្នាំប៉ុណ្ណោះពីបទកេងយកប្រយោជន៍នៅខុសច្បាប់ពេលដែលលោកមានឋានៈនឹងឥទ្ធិពលជាប្រធានតុលាការហើយបានប្រព្រឹត្តអំពើពុករលួយជាច្រើននេះមកតាមកាសែតកម្ពុជាថ្មីក្រៅពីប្រធានរឿងទាំងនេះកាសែតក៏បាននាំគ្នាចុះផ្សាយរឿងរ៉ាវផ្សេងទៀតដូចជាសាលាឧត្តរសម្ដេចលើកពេលប្រកាសសាលាដីការណីអ្នកស្រីទេវនីសកម្មជនបង្កប់ដល់លេខធ្លោ សំណុំរឿងឧត្តរនេះដែរគឺឧត្តរបានតម្កល់បទចោទសកម្មជនប្រជាធិបតេយ្យ3នាក់លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE កម្មវិធីព័ត៌មានរយៈពេល 1 ម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណវិសាលនិងរូសាដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរជនានិងសកលរីនៃវិទ្យុបារាំងទាំងអស់សូមអរគុណសូមគោរពលា